និយាយទៅរឿងមួយទៀតចាស់បាទពាក់ព័ន្ធជាមួយនឹងបញ្ហាពលករចំណាក់ស្រុករបស់យើងម្ដងគឺថាក្រោយចូលឆ្នាំពលករខ្មែរបានសម្រុកចូលទៅក្នុងទឹកដីថៃបាទទៅធ្វើការនៅថៃនឹងតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតនិងច្រករបៀងក្នុងមួយថ្ងៃមួយថ្ងៃរាប់ពាន់នាក់បាទក្នុងមួយថ្ងៃមួយថ្ងៃពលករខ្មែររាប់ពាន់នាក់តាក្រោយពេលបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរចប់កំពុងសម្រុកចេញពីកម្ពុជាទៅធ្វើការនៅថៃវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតនិងច្រករបៀងនានានៅក្នុងខេត្តបន្ទាយមានជ័យលោកវូចអូនប្រធានគណៈកម្មាធិការច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានឲ្យដឹងថាត្រឹមរយៈពេល3ថ្ងៃចុងក្រោយនេះមានពលករខ្មែររាប់ពាន់នាក់បានសម្រុកចេញទៅប្រទេសថៃជាក់ស្ដែងកាលពីថ្ងៃទី18ខែមេសាកន្លងទៅមានពលករខ្មែរចេញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតប្រមាណជាង 2,000 នាក់ថ្ងៃទី19ខែមេសាមានប្រមាណជាង 2,500 នាក់និងសម្រាប់ថ្ងៃទី20ខែមេសាឆ្នាំ2017ម្សិលមិញចំនួនពលករខ្មែរដែលសម្រុកចេញទៅធ្វើការនឹងគឺកើនឡើងជាងគឺថ្ងៃទី19មានរហូតដល់3,000នាក់លោកបានបន្តថាទន្ទឹមនឹងសម្រុកចេញរបស់ពលករខ្មែរនេះដែរក៏មានពលករខ្មែរជាច្រើនដែលលួចឆ្លងដែនខុសច្បាប់ទៅធ្វើការនៅថៃហើយត្រូវបានសមត្ថកិច្ចចាប់បញ្ជូនមកកម្ពុជាវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតនេះរាប់រយនាក់ក្នុងមួយថ្ងៃមួយថ្ងៃជាពិសេសកាលពីមុនចូលឆ្នាំថ្មីនៅក្នុងរយៈពេល3ខែចាប់ពីខែមករាដល់ខែមីនាឆ្នាំ2017មានពលករខ្មែរត្រូវបានថៃចាប់បញ្ជូនមកវិញសរុបចំនួនប្រមាណជា 18,491 នាក់ក្នុងនោះមានស្រីគឺ 6,453 នាក់បាទសំទោស 58 នាក់កុមារមានចំនួន 1,896 នាក់ដែលឡែកនៅក្នុងរយៈពេល4ថ្ងៃគិតត្រឹមម៉ោង11ថ្ងៃត្រង់ដើមខែមេសាមុនថ្ងៃដែលថៃចេញសេចក្តីអនុញ្ញាតឲ្យពលបាទសម្រេចអនុញ្ញាតឲ្យពលករខ្មែរត្រឡប់មកលេងស្រុកពលករខ្មែរត្រូវបានថៃចាប់បញ្ជូនមកវិញសរុបមានចំនួន 1,945 នាក់ស្រី58នាក់កុមារ14នាក់នៅក្នុងនោះនឹងអ្នកមានទោសនឹងគឺចំនួន169អ្នកផងដែរគួរបញ្ជាក់ផងដែរថាក្រៅពីការសម្រុកចេញរបស់ពលករខ្មែរក្រោយថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរតាមច្រកអន្តរជាតិប៉ោយប៉ែតក៏មានពលករខ្មែររាប់រយអ្នកបាទរាប់រយរាប់ពាន់អ្នកបាននឹងកំពុងលួចឆ្លងដែនដោយខុសច្បាប់ទៅប្រទេសថៃតាមច្រករបៀងនានានៅក្នុងភូមិសាស្ត្រស្រុកម៉ាឡៃនិងឃុំអូ3ជាន់ស្រុកអូជ្រៅយ៉ាងកក្រឹកកក្រែងដែលគ្រាន់តែបងលួយឲ្យសមត្ថកិច្ចឬយោធាប្រចាំការតាមច្រករបៀងក្នុងម្នាក់គឺ5000រៀលឬ40បាតនឹងខ្លះទៀតលួចឆ្លងដែនតាមរយៈមេខ្យល់ដោយត្រូវបង់ឲ្យមេខ្យល់ក្នុងម្នាក់គឺពី2000បាតទៅ3000បាតបាទចាព័ត៌មានមុនយើងលើកអំពីការចំណាក់ស្រុកនៅខាងច្រករបៀងនៅខាងបាត់ដំបងចានេះនៅខាងប៉ោយប៉ែតតែម្ដងនេះគឺរឿងមួយដែលយើងបានមើលឃើញយើងជម្រាបលំអិតតែម្ដងនៅក្នុងទិន្នន័យបាទគឺថារាប់ម៉ឺនណាមិនមែនពាន់ទេណាដែលយើងហៅអបរាប់ពាន់សម្រាប់តែនៅខាងប៉ោយប៉ែតទេណាបាទរាប់ពាន់មែនតែ18,000ចាណា10,000ជាងជិត20,000នាក់ណានេះដែលយើងបានមើលឃើញថាក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងគឺច្រើនមែនតែនដែលកំពុងតែចូលទៅក្នុងទឹកដីថៃវិញហើយចង់បញ្ជាក់ហើយបញ្ជាក់ទៀតពាក់ព័ន្ធជាមួយនឹងអ្នកដែលចង់ចំណាក់ស្រុកដែលខុសច្បាប់បាទគឺថាថៃក៏ចាប់បញ្ជូនមកវិញដែរនៅក្នុងឱកាសដែលយើងចូលទៅហើយហ្នឹងមិនបានសម្រេចចាប់បញ្ជូនមកវិញបជាបរតខ្មែរយើងសាកគិតទាំងអស់គ្នាមើលទូតសញ្ជនបាទបើអាចទៅជួយផ្ដល់ព័ត៌មាននឹងជាសារមួយគិតទាំងអស់គ្នាថាបើសិនជាយើងលួចចូលទៅតាមមេខ្យល់យើងថាយើងអត់លួចទេយើងទៅតាមមេខ្យល់ចានៅពេលដែលលួចចូលទៅតាមមេខ្យល់ហើយគេចាប់បញ្ជូនមកវិញតើវាសនាយើងនឹងទៅជាយ៉ាងណាខ្លះណាពលករចំណាក់ស្រុកមួយចំនួននឹងរមារីអត់មានទេបាទរមារីអត់មានទេមកវិញគឺថាអស់អាលីងហើយដល់ពេលអញ្ចឹងទៅសួរថាតើមានបញ្ហាអីខ្លះរហូតដល់ធ្លាប់ជួបឯងដើរ
តែយើងត្រូវឆ្លងដែនដល់តាមឡានទៅបរទេសអីទៅប្រទេសជិតខាងអីយើងអត់ជិះយន្តហោះទៅតាមឡានមានអ្នកខ្លះមកកេះសុំសុំ 30,000 មកជិះឡានទៅផ្ទះអស់លុយឲ្យលេងគេចាំបញ្ជូនមកវិញបាទនេះថាអ្នកចំណាក់ស្រុកខុសច្បាប់ខ្លះគាត់អាចមានការប្រជុំទៅនឹងជួបនឹងវិថាគាត់ទៅធ្វើការឲ្យតកែគាត់ចោះគឺយើងអត់ដឹងថានៅប្រទេសណាក៏មានល្អមានក្រក់ដែរដល់ពេលគាត់ប៉ះទៅចាំអាងទៅថាគាត់គ្មានច្បាប់ត្រឹមត្រូវជួនកាលគេបោកប្រាក់ខែឲ្យអញ្ចឹងគាត់អត់មានសិទ្ធិតវ៉ាដោយសារអាងតែដឹងថាខ្លួននោះអត់មានច្បាប់អញ្ចឹងអត់មានទៅប្រដំអត់មានទៅប្រដំសមត្ថកិច្ចអីកើតទេអញ្ចឹងមិនថានេះរឿងមួយដែលប្របាក់ហើយបើធ្វើច្បាប់ទៅធ្វើឲ្យអស់បណ្ដោយទៅអ្នកខ្លះមានធ្វើច្បាប់តែអត់លិខិតការងារអញ្ចឹងដើម្បីបានធ្វើការងារនឹងធ្វើមិនទេតកែគឺដកប៉ាសពតទុកចាមានករណីហ្នឹងដល់ទៅកាលណាគេដកប៉ាសពតទុកយើងចប់ចង់មកស្រុកខ្មែរវិញក៏មកបង្កើតហើយបើសិនជាដើរចរាចរនៅក្នុងស្រុកថៃគេចាប់បានជាប់គុកទៅទៀតបាទមុនមានអ្នកខ្លះនៅជាប់គុកនៅស្រុកថៃណាអត់មានបានគ្រាន់តែចាប់គេបញ្ជូនមកភ្លាមទេមានការបដន្តទេទោតាមផ្លូវច្បាប់ដែរស្រុកខ្មែរយើងក៏មានដែរយើងមានច្បាប់តាបាទប្រហែលខែនៅពេលដែលឯឆ្លងដែនមកខុសច្បាប់នោះមុននឹងចាប់បញ្ជូនទៅវិញមកអញ្ចឹងមិនថានេះរឿងមួយសង្ឃឹមបងប្អូនប្រជាពលរដ្ឋខ្មែរយើងម្ដងហើយម្ដងទៀតគឺថាព្យាយាមធ្វើទៅឲ្យស្របច្បាប់ទៅបាទអរគុណបាទចាត់ទស្សនិកជនចាននៅគណៈពេលនេះដែរយើងខ្ញុំក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនចាគឺយើងនឹងជួបគ្នានៅវគ្គចុងក្រោយគឺវគ្គព័ត៌មានអន្តរជាតិ